សូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server ទាំងអស់គ្នាបាទ Channel Server បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាផងដែរបាទកុំឲ្យខាតពេលយូរយើងចូលទៅតាមដានទាំងអស់គ្នាចិនបង្ហាញសមត្ថភាពថ្មីដែលអាចប្រើពេលតិចផលិតគ្រាប់រ៉ុកកែតបានបាទគឺចិនបានបង្ហាញនូវអានុភាពរបស់ខ្លួនទៀតហើយសាស្ត្រាចារ្យកម្មវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាអវកាសចិន CASC បានដាក់បង្ហាញនៅក្របរុកកែតខ្នាតតូចថ្មីរបស់ខ្លួនដែលមានឈ្មោះថា Lightning Dragon N01 កាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2018នេះបើតាមCASC បានដឹងថាក្របរុកកែតនេះនឹងមានសមត្ថភាពផ្ទុកទម្ងន់ច្រើនជាង150គីឡូក្រាមហើយប្រតិបត្តិការរបស់វានឹងស្ថិតនៅលើកន្លងព្រះអាទិត្យផ្ទៃខាងក្នុងដែលអាចផ្ទុករបស់របរបានមានកម្ពស់ 1.5 ម៉ែត្រនិងទទឹង 1.1 ម៉ែត្រ CASC បន្តថាក្រោយចោះកិច្ចប្រំព្រៀងទិញលក់រួចខ្លួននឹងអាចផលិតក្របរុកកែតឲ្យអតិថិជនដោយប្រើពេលត្រឹមតែ6ខែប៉ុណ្ណោះមួយវិញទៀតក្របរុកកែតនេះអាចបាញ់បង្ហោះបានភ្លាមៗនៅក្នុងរយៈពេល24ម៉ោងក្រោយដឹកជញ្ជូនដល់ស្ថានីយ៍អវកាស Lightning Dragons N01 នឹងអាចដំណើរការបេសកកម្មអវកាសជាប្រភេទក្របរុកកែត1កាយរណប1និងក្របរកែត1កាយរណបច្រើនផងដែរបាទនេះគឺជារូបភាពក្របរកែតរបស់ប្រទេសចិនដែលទៅតែនឹងសម្ពោធថ្មីថ្មីហើយរយៈពេលធ្វើនោះគឺត្រឹមតែ6ខែប៉ុណ្ណោះហើយនឹងអាចបង្ហោះភ្លាមៗក្រោយពី24ម៉ោងពេលដែលដឹកដល់នៅស្ថានីយ៍អវកាសផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទបើសិនជាមានព័ត៌មានអីថ្មីថ្មីទៀត Channel Server នឹងបន្តនាំមកជូននៅប្រិយមិត្តទាំងអស់គ្នាបានស្ដាប់ហើយនឹងតាមដានទាំងអស់គ្នាផងដែរបាទនៅពេលនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសូមជម្រាបលា